ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងសូមនាំពុកម៉ែបងប្អូនទៅមើលនៅប្រេងម៉ាស៊ីនរបស់ Honda បាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទអញ្ចឹងប្រេងម៉ាស៊ីនរបស់ Honda នេះគេហៅថា MB 7អញ្ចឹងចំណុចវា0.7អញ្ចឹងយើងប្រើបានជាមួយនឹងម៉ូតូ Ascopy បាទ Habit Summer បាទអញ្ចឹងយើងយើងប្រើប្រភេទពួកហ្នឹងហើយប្រភេទមួយទៀតហ្នឹងគឺ MB 08បាទអញ្ចឹង MB 08ហ្នឹងក៏យើងប្រើជាមួយនឹងកម្លាំងម៉ាស៊ីនចាប់ពី125 cc ឡើងទៅបាទអញ្ចឹងជាប្រភេទអូតូណាបាទកម្លាំងក្រហមនេះគឺយើងប្រើជាមួយនឹង Honda Dream Series 2022ចុះក្រោមបាទក៏យើងចាក់ហ្នឹងដែរវាមានចំណុចរហូតដល់0.7រពខនេះវិញក៏យើងប្រើជាមួយនឹង Honda Dream Series ឆ្នាំ2023ឡើងឬក៏ Honda Wave ដែលមានកម្លាំងម៉ាស៊ីនរហូតដល់110ណាគឺយើងប្រើជាមួយនឹងអាហ្នឹងហើយឯបងប្អូនមកធ្វើការរ៉ាប់រងប្រេងម៉ាស៊ីនគ្រប់ Honda គឺនឹងមានការផ្សងសំណាងណាបាទជាក់ស្ដែងអតិថិជនដែលគាត់មកដូរប្រេងព្រឹកមិញគឺគាត់បានត្រូវទៅលើប្រេងម៉ាស៊ីន MA 08ចំនួនមួយកំប៉ុងបាទអញ្ចឹងគឺដាក់អក្សរច្បាស់ច្បាស់តែម្ដងបាទនៅហាងម៉ូតូវងហ្វិតក៏មានសេវាកម្មត្រួតពិនិត្យ10ចំណុចដែលអត់គិតថ្លៃដែរបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការបាទដូចជាទិញម៉ូតូថ្មីបាទក៏ដូចជាបងរំលងម៉ូតូបាទខ្វះឯកសារតិចតួចពុកម៉ែបងប្អូនអាច chat ចូល page សិនបាទសួរនាំសិនព័ត៌មានសិនណាបាទជាចុងក្រោយ bye bye ពុកម៉ែបងប្អូនជួបគ្នានៅវេលាក្រោយអរគុណ។